ខ្ញុំស្វាគមន៍ channel គូនេះគូខ្ញុំឯងមានតែមួយហ្នឹងនេះឲ្យវាស៊ីស្វាងចង់វាស៊ីស្វាងឈ្មោលដាក់ក្នុងចកាឲ្យវាស៊ីឆ្មៅផងស៊ីច្វើងផងមួយតឯងមានដើមស្វាយមានអីមានស្វាងមានអីអូនោះស្វាងអំស៊ីស្មៅខៀវប្រងស្មៅហើយបេះស្លឹកស្វាយអីធម្មជាតិខៀវខៀវហ្នឹងចេះឲ្យស៊ីទៅដើរខ្លះអីខ្លះទៅចងវាមកកន្លែងមានទឹកពីងផឹកទឹកពីងនឹងស្រាប់បាច់ចាំបាក់ដឹកវាយកទៅណាទេហើយផឹកទឹកពីងនឹងទៅរស់លកស្វាយស៊ីហើយស៊ីឆ្មៅអត់ឆ្អែតទេរស់លកស្វាយវល់ទៅវល់មកហ្នឹងអឺតវ៉ាយហ៎វល់វល់ណៃហ្នឹងវ៉ាយហ្នឹងហ្នឹងហ៎រើសច្បាំងមួយមួយសូវដាក់ហ៊ានឲ្យដាក់ច្រើនទេតែដាក់ច្រើនស៊ីវាអត់សល់ច្បាំងទៅវាស្ដាយមែនបាក់វាយអាគុំជិតទឹកល្មមនឹងអាចតឹមបានឯគោនេះឈ្មោះល្អបែរនោះទៅវាយយើ
ចាំម៉ាក់បែម៉ាក់មើលគោណែគោល្អគោឈ្មោលតន់ដំពងទេបាជិគាត់ទុកតឹមហើយសត្វតែឆ្មៅមានដើមស្វាយដើមអីធម្មជាតិខៀវខៀវនោះចេះតែបេះស៊ីខ្លះអីខ្លះទៅគោគាត់ឈ្មោលបញ្ញំតុងគោញុំច្រឡំគ
ចងកន្លែងដើមស្វាយចិការដើមស្វាយទាញមកកូនទាញខ្លាំងមកជាប់ដៃទាញខ្លាំងមកលើកឲ្យលើកឲ្យលើកឲ្យអឺអឺអឺលើកឲ្យអឺលើកចឹងកូនថយទៅវិញទៅថយទៅវិញលើកអឺលើកជើងចឹងឡើងទៅកុំអាវទៀតតែទៅបានទៅដល់មក
ទុកទុកលៀងមិញអោយយ៉ាស់នឹងអោយអោយលៀងដឹងណោះអោយលៀងទឹកអោយយ៉ៃបែកបលបែកបើកឡែដែរបែកបើកបើកឡែដែរគូអើយគូเดี๋ยวไว้ต้นดมไว้ต้นดมไว้ต้นดมវាតឯងចឹងហើយវាដើរវិលទៅវិលមករលឹកស្វាយវិលទៅវិលមករលឹកស្វាយវាតឯងអត់គ្នាចឹងហ៎នេះអបសុខគ្នាដែររត់ទឹកឡើរត់ទឹកឡើអត់ផឹកទឹកឯងរត់ទឹកឡើអត់ផឹកទឹកចិត្តដៅហួរអត់ផឹកសូមបងប្អូនទេសនាគោមើលគោខ្ញុំបាទគោល្អល្អនឹងខ្ញុំបានមើលគោល្អល្អណាលោកអើយលោកឈ្មោះទៀតល្អល្អមែនតើគោគាត់ខំថែខ្ញុំខំថែមើលគោល្អល្អ